ក្នុងរីខត2ម៉ោងត្រឹមប៉ណ្ណឹងអង្គុយអុយមិញហ្នឹងប្រហែល2ម៉ោងឯងជាង1ម៉ោងព្រោះពីខាងដើមយើងហៅឈ្មោះខ្លះនឹងស្ដាប់ការណែនាំខ្លះខ្លះថ្ងៃនេះឃើញថាអ្នកចាស់ចាស់ចម្រើនច្រើនអ្នកថ្មីនៅមិនទាន់រៀបដោយសារវាមិនទាន់ដើរត្រង់ផ្លូវថ្ងៃនេះឃើញអ្នកចាស់អង្គុយបានល្អច្រើនដោយសារយើងអត់ដូចប្រមាណមុនប្រមាណមុនដូចប្រឹងពេកបខំពេកសានេះទៅតាមដំណើររៀងស្រួលអត់ពិបាកទេបានតែមើលក៏ដឹងហើយណាអង្គុយស្រួលមិនស្រួលហ៎មិនបើកែវយឹតអីមើលទេយើងគ្រូសមាធិគេងាយហ៎ព្រោះវាបាត់វិសោតស្រាប់អញ្ចឹងមើលទៅឆាប់ដឹងហ៎កលែកទៅឆាប់ស្គាល់ហ៎មិនបាច់ទៅអង្គុយសន្ធិដ្ឋអីណាអូគ្រូចូលមើលឯងបើភ្នែកមើលគឺដឹងតែហ្មងព្រោះអ្នកអង្គុយបានគឺគេដឹងគេមានរបៀបនៃការដឹងហើយក៏មិនមែនចេះតែដឹងបានដែរអានឹងវាអាស្រ័យលើបទពិសោធន៍ហើយអ្នករៀងប្របាក់អង្គខ្យល់ហ្នឹងក៏ដូចរៀងក្រានច្រើនដែរថ្ងៃនេះនេះរៀងយ៉ាប់ជាងគេបើលើអង្គក្រានហ្នឹងថ្ងៃនេះអត់សូវយីយោគទេថ្ងៃនេះរៀងធ្វើຕົកប៉ុន្តែល្អច្រើនញាក់ប៉ុន្តែញាក់ក្នុងដំណើរគ្រប់គ្រងបានពីមុនអត់បានហើយឥឡូវសារពេលអីក៏អត់មានសល់ដែរបើក៏បន្ថែមឲ្យកន្លះម៉ោងទៀតចុះហើយក៏ប្រញាប់ទៅបើអត់ຕົកពេលឲ្យ30នាទីដើម្បីឆ្ងល់មានចម្ងល់ហើយតែកតិនទៅលើការភាវនារបស់ខ្លួនអាចសួរបានប៉ណ្ណសួររឿងខ្លួនឯងបានណាកុំសួររឿងគេណាអត់ឆ្លើយរឿងគេប្រាប់ហើយអត់ចំណាយពេលរឿងឆ្លើយរឿងគេទេឆ្លើយតែរឿងផ្ទាល់ខ្លួនកុំយករឿងគេមកសួរអាហ្នឹងហាមកហើយទៅសួរក៏អត់បានចម្លើយដែរណាបានទេទៅចម្លើយទៅចង់ពួតខ្លាំងចង់ពួតបងចង់ពួតហ៎ចាំងពួតហ៎ចាំងមើលចាំងអាពួតបងខំឲ្យក្អួតទៅពួតឲ្យក្អួតទៅបើវាក្អួតហើយកុំទ្រាំក្អួតតែមកទៅតែក្អួតហើយធូរហើយមានចាក់ទេបងមានគេមានជាងនឹងទៀតមិនចង់ពួតមិនឥឡូវឈប់សិនចាំរឿងសួរឲ្យអស់សិនចាំបញ្យលកុំឲ្យឆ្លងច្រើនចាំឲ្យគ្រប់គ្រែអាចខ្ញុំមាត់មកហ្នឹងហើយទៀតអស់ហ្នឹងខ្ញុំទៅអង្គុយព្រីគឺរត់តែបីមួយឡងដែរបានអាចទៅវិញបានជាមួយគេទេគុំតែយំតែឡៃធ្វើអីបានអត់ល្ងុយខ្ញុំកណាអឺបន្តែជាទូទៅខាងឡើងប្រហែលជាដូចប្រកញ៉ាំច្រើនញ៉ាំច្រើនហើយស្គមហ្នឹង
ស្គមសាមិនថាញ៉ាំច្រើនមុនមកត្រូវប្រកបថាកុំកុំញ៉ាំឆ្អែតឆ្អែតចុះមុនមកសមាធិហ្នឹងដាក់ឆ្អែតហើយអើត្រូវអាហ្នឹងឆ្នាំឆ្នាំល្ងុយព្រោះអាហារអាហាររបស់ថៃនិមិត្តធៈហ្នឹងគឺរឿងដាក់ឆ្អែតហ្នឹងល្មងអាហ្នឹងអូស្រួលណាស់ចាំតែភ្លេចខ្លួនចាំភ្លេចខ្លួនដាក់តែឆ្អែតហ្នឹងមានផ្លេចខ្លួនទៀតមានបញ្ហាមួយទៀតគឺពេលដែលពេលដែលយើងប្រមូលបានហើយយើងមើលមានអារម្មណ៍ហើយអារម្មណ៍ណាអត់ចិត្តចិត្តមូលមួយនឹងថាមកប៉ុន្តែសារៈវិញហ្នឹងចៃរបស់នេះគឺមានខ្យល់មួយទៀតគណៈគឺមកឲ្យដកដង្ហើមមកឲ្យដកដង្ហើមដូចដកមកអញ្ចឹងចាំពេលចាំវាខ្លះវាមិនទំដបលទេវាលើសដបលទៀតខ្លះមិនន័យថាវាបន្តគ្នាណាអាដបលហ្នឹងវាត្រឹមត្រួតបានន័យថាវាជាពីរជាមួយគ្នាវាកើតគូបគ្នាណាដល់អាភាពក្រោតក្រៀតខ្លះវាមិនដបលទេវាលើសវាលើសដបលហ្នឹងទៀតវារកកំណត់មិនបានណាដល់វាកើតគូបគ្នាវាច្រើនពេកទៅអញ្ចឹងបានពាក្យព្រះលោកថាមួយម៉ាត់ក្តោបនៃរួមថាសាបកាយបដិសង្ឃវេទីគឺវាចម្រើនច្រើនក្រោតក្រៀតពេញទាំងកាយពេលខ្លះគឺมันអាចកំណត់ថាខ្យល់បែបមិនបានទៅទៀតទៅពេលហ្នឹងដល់វាច្រើនពេកអានឹងក្នុងលក្ខណៈបែបហ្នឹងពេលខ្លះអាទៅលើហ្នឹងវាទៅធម្មតាហើយវាមានអាពីលើមកក្រោមទៀតក៏មានដែរពេលខ្លះវាមានអាចាក់ទៅតឹងទៀតក៏មានដែរវាច្រើនណាអារបៀបៀបខ្យល់ទី3ហ្នឹងវាច្រើនវិធីណាច្រើនណាអាត្រង់ហ្នឹងហើយបានប្រពុតលោកថាកុំឲ្យយកអារម្មណ៍ទៅតោងវាព្រោះវាអត់មានទីបំផុតទេវាផ្លែកគ្រប់បែបអញ្ចឹងកុំខ្វល់វាហ្មងវិធីដែលងាយហ្នឹងគឺដោះចិត្តកុំខ្វល់វាហ្មងវាកើតតែមិនក៏កើតដែរទិសដៅរបស់យើងគឺដង្ហើមចេញចូលឯនេះទេវាលើសពីចេញចូលវាលើសពីព្រំដែនយើងត្រូវដឹងហើយដល់តាន់ហ្នឹងប៉ុន្តែយើងវាច្រើនចេញពីលបងចេញពីអាព្រំដែនខ្លួនឯងហ្នឹងក្របខណ្ឌតាមដង្ហើមចេញចូលទេប៉ុន្តែដល់តែកើតស្អីមកអារម្មណ៍តោងយកទាំងអស់ខ្យល់ក្រោតក្រៀតបែបម៉េចក៏តោងដឹងទាំងអស់នេះអាថងហ្នឹងបើយើងវាអាថងហ្នឹងក៏ចាត់ទុកថារលត់សតិដែរណាមិនមែនថាដល់តែគិតរឿងអីផ្សេងបានថារលត់សតិទេណាកណៈហ្នឹងក៏ចាត់ថាជាការរលត់សតិអ្នកខ្លះអត់យល់រលត់សតិបែបម៉េចយល់រលត់មិនបដឹងទាំងអស់អញ្ចឹងវាមិនមែនសំគាល់ថាដឹងទាំងអស់ទេអាត្មាចង់បញ្ជាក់ខ្លីមកថាឲ្យតែចិត្តឃ្លាតចេញពីដង្ហើមចេញចូលរាប់ថារលត់សតិទាំងអស់តាមតោះនេះអត់មានចាំថាអត់មានទៅណាផងអារម្មណ៍ខ្ញុំនៅតែក្នុងកាយអើវានៅបើវានៅតែពៀស៊ីតាកាយវេទនាហ្នឹងវាមិនមែនតោងយកខ្យល់ទេណាហើយជាថាខ្លះប្រកាន់តថៈថាលុតសតិមិនបើសតិនៅដឹងទាំងអស់វាដឹងហើយបើមិនដឹងខុសដល់តនេះវាអត់ដឹងដង្ហើមចេញចូលទេតែដឹងខ្យល់ក្រោតគ្រៀតនោះទៅវិញហើយខ្យល់ក្រោតគ្រៀតនេះជាធម៌ដែលយើងត្រូវលះវាមិនមែនថាយើងគិតឯណាបើដល់យើងអង្គុយវាផ្លិចហ៎អាហ្នឹងហើយអាការផ្លិចហ្នឹងហើយវាទៅជាការលុតសតិហ្នឹងហើយអញ្ចឹងអាការលុតសតិនេះឈឺអីឈឺមែនច្រើនប្រាប់ឈឺផងចាប់ចាប់ហើយ
ចុកស្ពឹកអីចឹងចឹងណាអាប្រាប់ផងថាឈឺអីអាឈឺអាចុកហ្នឹងវាឈឺអីខ្លាំងម៉ែម៉ែចាំនៅមកចុកអងផងទៅពេលហើយទៅអាអុយចាំបើចឹងទៅពេលហើយទៅបែកយើងមកអាណាទៅបែកយើងចាចឹងទៅសារអីបាត់ទៅមិនខ្លួនអើទៀតអងណាណាមួយឈឺម្ដងទៀតទៅពេលហើយទៅក្រោយមកពេលណាយណាយណាយបងណាយចុងហើយនោះឡើងមកដល់ហើយទៅយើហើអងអូហើមកអឺចឹងទៅបានណាចូលមកតែមានតុបអីចាតុបផងបងណាមិនបាច់តុបវាទេណាណាអឺដាក់ឲ្យចាននឹងទៅមកមិនបាច់ទៀតអស់ហើយប៉ណ្ណឹងឯងប៉ណ្ណែនឹងបានប៉ណ្ណឹងឯងអើហើយមានអីទៀតចប់នៅមុខនេះសិនចាំទៅក្រោយចប់ចប់ចប់មុខនេះសិនបន្តគ្នាមានខ្យល់វែងវាន់ទៀតបាត់នៅក្នុងបងទៅទៅកណ្ដាលតាមលើបាត់ឈឹងទៅមកវិញនៅកូនកកកណ្ដាលវិញតែខ្យល់វិញណាដែលត្រឹមត្រូវតែខ្ញុំថាទៅតាមបាទមែនទៀតអូអ្នកក្រោយខ្ញុំកណ្ដាលសូមសួរព្រះអង្គគៀថាធ្វើសមាធិនឹងឃើញធម៌ក្នុងណាស្មារតីគាត់ស្មាតិឃើញខ្វាន់ឃើញឃើញមិនទេហើយមួយទៀតខ្ញុំមិនអាចមកមិនទេគេអាចតាមណាចាអាចតែចាតាមណាមិនអាចគាត់ទៅបានចែកចែកខ្ញុំទៅអូទៅយល់មកសន្ទុះមិញអត់អត់ដឹងទៅណាមកអីទេហ៎ហើយអង្គុយធ្វើអីយ៉ាមិញអ្ហាចាំបានឃើញអង្គុយមិនសូវសក់អង្គេះសោះរុះរើរុះរើវាអត់ដឹងធ្វើអីអឺបានមួយដែរនេះថ្មីសតមែនតែនណាថ្មីសតមែនតែនសួរធរថ្មីបានធរមានន័យថ្មីបានធរឃើញធរតាមពិតអាត្មាបានបញ្យលអស់ហើយច្រើនហើយស្ដាប់ក្នុង YouTube មានបើគេស្ដាប់មិនទាន់ចំមិនឯតាមពិតបញ្យលវិញអស់ហើយកន្លែងអស់នឹងហើយឆ្លាប់ឆ្លើយដដែលអត់អីចាំឆ្លើយបន្ថែមខ្លះទៀតហើយចាំស្ដាប់បន្ថែមទៀតអោះណាមានអីទៀតចាំឆ្លើយស្ដាប់មកឈប់អ្នកមុខនេះសិនអ្នកក្រោយចែកគ្នាសួរម្ដងមួយច្រើនពេកតោះអាយតោះទៀតណាអស់ទៅណាទីគីទៅហ្នឹងហើយអ្នកបកកែធាតកម្រើកជាងគេហ្នឹងហើយណាវិញថាទៅនៃ
ងធាតអីធាតលើគេលើឯងខ្ញុំមកកណាត់ខ្លួនហ្នឹងចាំឡើងមិនខ្មិចឯងឥឡូវនេះនឹងមានវិញបានទៅព្រះអង្គថាឈប់អសតិនេះវារត់ទៅឈប់ងក់ហ្មងថាសម្បូរចោលវិញចឹងទៅដើរទៅថាឈប់ទៅវានៅនេះមើលថាហ្មងឯងគេជាប់អញ្ចឹង24ម៉ោង22ទៀតមកឆ្កែច្រាលហ្នឹងម៉ែគ្រូគឺថាគេអាចយកទៅយកទៅខ្លួនចឹងហ្មងវិញម៉ែទៅដកចោលហ្មងព្រះអង្គពេលខាងណាគួយយំហ្មងគឺទៅយំអត់ចិត្តទៅធ្វើនេះគឺមិនប្រឡប់ទេហើយអាសភាពបែបហ្នឹងធ្វើប្រហែលខែមកហើយតែជាប់ខ្យល់ហ្នឹងតែនិយាយពីរឿងការជាប់ហ្នឹងវាប្រហែលខែ3ខែបានហើយស្ដាប់បានហើយប៉ុណ្ណឹងរៀបរាប់ឲ្យច្រើនទៀតមិនអស់ទេមួយងែកហ្នឹងម្នាក់ឯងហ្នឹងឯងមកឈប់ជាប់នេះមួយទៀតសិនចុកមិនចុកស្ពឹកឬក៏ចុកឈឺប៉ុណ្ណឹងហើយឲ្យចុះខ្យល់មិនអីវាឡើងដល់ណាវាទៅដល់ណាស្ងប់ស្ងប់ឯងមិនក៏វានៅឈឺអឺស្ងប់វាមាន2មួយស្ងប់កាយស្ងប់ចិត្តពេលខ្លះស្ងប់ចិត្តមុនកាយពេលខ្លះស្ងប់កាយមុនចិត្តអ្នកស្មាចាំពយល់ពហុសទៅតិចទៀតឥឡូវតោះអ្នកស្ងល់ក្រោយមកអត់ទៅលើអត់មិនមែនណាអីគេថាថាថា
តែឥឡូវនិយាយអាបញ្ហានេះសួរចង់សួរយូរហើយអពន្លឺអីគេពន្លឺសអពន្លឺសអហ៎មានមួយទៀតយកមួយទៀតមកឲ្យឆ្លើយសរុបមកដល់មកហើយទឹកមាត់ចេញតែមិនទៀតមិននេះហោមកតែមិនដឹងចេញទេនេះដូចក្មេងហោទឹកមាត់ហ្នឹងមិនហើយម៉េចតើចុះឥឡូវនោះអ្នកចេញហ្នឹងម៉េចមើលតែម៉េចមើលចេញហ្នឹងម៉េចតែនិយាយប្រាប់ពីការចេញហ្នឹងតែបញ្ហាទឹកមាត់ទេហើយណោះបងស្រីនោះជាមួយនោះក្រោយគេប្រាប់វ៉ែនតានោះហ៎សំអ៊ីវ៉ាសំអ៊ីវ៉ាអូដែលផ្លេចចុះឈ្មោះក្រោយគេមិញហ៎ហើយមានអង្គុយបានឯខ្លះទេថ្ងៃស្អែកអុយដោះវ៉ែនតាវិញផងកុំអុយពាក់វ៉ែនតាតាមពិតទៅរឿងវ៉ែនតារឿងអីអត់ត្រូវពាក់ឯងព្រោះពេលដែលចម្រើនទៅពេលហ្នឹងក៏វាជាពាក់លីពូតមួយដែររឿងវ៉ែនតាព្រោះពេលខ្លះខ្យល់វាកើតទៅយកកើតទៅអាចំហ្នឹងរៀងតឹងយោការតជាហ្នឹងដូចគេមានអីសោករិតចឹងពេលខ្លះអត់តែយើងអង្គុយធម្មតាអត់តាន់អីបើដល់សុបមែនតែនទៅអត់កើតទេអត់ហ្នឹងឯងដោះចេញថយលេងទៀតមើលពេកអញ្ចឹងសម្រាប់អ្នកថ្មីដូចជាមិនតាន់សូវត្រង់ណឡើយឯនៅបើសម្រាប់អ្នកចាស់មានដំណើរត្រូវខ្លះខុសខ្លះប៉ិនវាធម្មតាទេយើងកំពុងតវឹកហាត់វាជារឿងធម្មតាសម្រាប់យើងមិនទាន់ធ្វើបានតែធ្វើបានទៅវាទៅជាធម្មតាឥឡូវយើងកំពុងតែនៅជាអ្នកមិនធម្មតា
វាអត់ទាន់ប្រកក្តីធម្មតាឥឡូវនិយាយពីបរិកម្មស្អីទៅបរិកម្មយល់ទេពីពាក្យបរិកម្មបើនិយាយពីចវនវិថីក៏មានបរិកម្មក្នុងនឹងដែរវាមានបរិកម្មចវនៈវាមានអីទៀតឧបចារៈចវនៈអនុឡោមគោត្រភូឧបេខាអញ្ចឹងជាទូទៅបើយើងពោលតាមលំដាប់វាមាន7ខណៈចវនៈនៅក្នុងកិច្ចនៃការចម្រើនសមាធិហ្នឹងដំណាក់កាលដំបូងគេច្រើនប្រើដំណើរនៃខ្សែប្រវាំងប្រវាំងចវនៈឬក៏សំដៅទៅលើភាកច្រើនគេនិយាយងាយយល់ណាគេថាការធ្វើចិត្តឲ្យនឹងស្ងប់ក្នុងគណៈដែលតម្កល់ចិត្តតម្កល់អារម្មណ៍ជាមួយខ្យល់បន្តមកទៀតបានគេប្រើពាក្យទៅកាន់មโนទ្វារិវចនៈឬក៏មโนទ្វារទៅតាមបែបនៃអារម្មណ៍ផ្លូវចិត្តដែលរីករោគនៅកម្មដ្ឋានខ្យល់បានវាឡើងបន្តមកពីការបញ្ជូនចិត្តទៅនឹងហើយបានវាឡើងទៅកាន់បរិកម្មបរិកម្មហ្នឹងគឺសំដៅទៅលើការធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈក្នុងការឧទាហរណ៍អាត្មានិយាយមិញដូចគាត់និយាយពីរឿងអត់យល់ពីរឿងដល់ពេលឲ្យសម្រួលខ្យល់ហើយឲ្យបរិកម្មនៅចំណុច3ហៅថាប្រជុំ3នៃសតិណាដើមខ្យល់កណ្ដាលខ្យល់ចុងខ្យល់ការកំណត់ដឹងដើមខ្យល់កណ្ដាលខ្យល់ចុងខ្យល់ដែលធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈនេះឯងហៅថាបរិកម្មការធ្វើទុកក្នុងចិត្តរឿយរឿយនៅអារម្មណ៍ដែលខ្លួនត្រូវតោងយកមកជាទីតាំងនៃសតិដើម្បីធ្វើសតិរលឹកសតិកំណត់ហៅថាបរិកម្មដូចយើងទន្ទេញធម៌អញ្ចឹងណាទន្ទេញតើថាទិញសិក្ខាបទចោះបាណាទេបាតាធ្វើរឿយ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 កំណត់ទុករឿយរឿយហ្នឹងអាចថាបរិកម្មធ្វើទុកក្នុងចិត្តកុំឲ្យភ្លេចនៅសិក្ខាបទដែលខ្លួនទន្ទេញកាលណាដែលដាច់ពីការបរិកម្មវាបាត់ដូចយើងសូត្រថ្វាយអង្គមអញ្ចឹងបើដាច់នៅចវនៈវិថីក្នុងគណៈដែលយើងធ្វើការបរិកម្មសូត្រនៅពុទ្ធគុណធម្មគុណពេលខ្លះវាមិនដឹងចាប់អណាក្បាលអណាក៏ទុយឯងដូចសូត្រយ៉ាងកាញ់អញ្ចឹងយ៉ាងកាញ់ជាកុសលកម្មម៉ងទេទៅដល់ណាឯងបាត់ជុំកាលរហូតកន្លែងចប់មិនឃើញទៀតព្រោះឡាយយ៉ាងកាញ់ចប់មិនឃើញឯងអញ្ចឹងអាការបរិកម្មនេះគឺជាការកំណត់នៅសតិក្នុងការរលឹកធ្វើទុកក្នុងចិត្តរឿយរឿយខាងដើមថាដូចស្មាឲ្យដកដង្ហើមឡើងស្មាទៅកំណត់ដល់ដើមខ្យល់ចិត្តកដាខ្យល់ដើមទ្រូងចុងខ្យល់ច្មោះការធ្វើទុកក្នុងចិត្តកំណត់បែបនេះឯងហៅថាបរិកម្មហើយចំណុចមួយអាត្មាចង់និយាយរឿងយើងចាប់តាមបរិកម្មហ្នឹងនៅពេលដែលធ្វើការបរិកម្មខ្យល់3ចំណុចហ្នឹងគេមិនមែនចេះតែប្រើទេបានន័យថា3ចំណុចហ្នឹងគេប្រើវិធីសាស្ត្រ
ដោះស្រាយនៅបញ្ហាដែលខ្យល់ជាប់គាំងឬក៏វាតឹងណែនឬក៏ខ្យល់ច្រើនពេកដែលយើងមិនអាចគ្រប់គ្រងខ្លួនឯងបានហើយភាសាបច្ចេកទេសបច្ចុប្បន្នក៏ច្រើនប្រាប់ពីវាអត់គ្រប់គ្រងខ្លួនឯងបានអត់ control ខ្លួនឯងក្នុងការកំណត់សតិតោងយកស្អីឲ្យប្រកាសបានក្នុងពេលអង្គុយហ្នឹងអារម្មណ៍វាច្បោកច្បល់ពួកខ្យល់វាច្រើនពេកវាពិបាកផងវាតឹងណែនផងវាចុកចាប់ផងខ្យល់ប្រសេកប្រសាចផងសតិហ្នឹងវាមិនដឹងតោងស្អីឲ្យប្រកាសទេអញ្ចឹងយកមកបរិកម្ម3ចំណុចហ្នឹងណាប់តនេះខាងដើមកណ្ដាលខាងចុងប៉ុន្តែមិនចេះប្រើទូទៅទេណាណាប់តនេះតែហ៊ានប្រើទូទៅពេលខ្លះអត់ដល់ចំណុចហ្នឹងជាប់វិញណាប់តនេះអានេះជាវិធីសាស្ត្រដែលអាត្មាចង់ជំរាបជូនអញ្ចឹងអារបៀបប្រើហ្នឹងគេមានវិធីរបស់គេក្នុងការធ្វើអញ្ចឹងក្នុងលក្ខណៈបែបហ្នឹងអាត្មានិយាយអញ្ចឹងឲ្យត្រូវចាំហើយជួយគ្នាទៅណាអាត្មាអត់មានតែកំណាញ់ធយទេស្ដាប់ចេះហើយជួយគ្នាទៅប្រាប់គ្នាទៅពីវិធីសាស្ត្របច្ចេកទេសហ្នឹងអញ្ចឹងអាចំណុចហ្នឹងគេប្រើក្នុងពេលដែលខ្យល់វាច្រើនវាតឹងផងវាណែនផងវាប្រសេកប្រសាចផងវាទៅលើផងទៅក្រោមផងឆ្វេងស្ដាំឬក៏វាធ្វើឲ្យយើងមិនអាចកម្រើកខ្លួនបានទៅទៀតក៏មានដែរលក្ខណៈខ្លះអ្នកខ្លះទៅដល់ដំណាក់កាលហ្នឹងក៏មានដែរដល់ពេលហ្នឹងរោគខ្យល់ជិញចូលលេងមានណាពេលហ្នឹងអ្នកខ្លះអត់អាចរោគខ្យល់បានទេព្រោះខ្យល់ហ្នឹងវាពេញទាំងកាយទាំងអស់សម្លឹងទៅណាក៏ឃើញថាតឹងណែនឃើញថាក្រោតក្រៀតឃើញថាប្រសេកប្រសាចដល់អញ្ចឹងអាចិតហ្នឹងវាអត់មានអីជាទីតាំងសម្រាប់តោសម្រាប់យកមកធ្វើការបរិកម្មធ្វើទុកក្នុងចិត្តឲ្យយកនិសោមអ្នកសិការៈបានទេអញ្ចឹងបានគេប្រើនៅក្នុងចំណុចប្រជុំ3នៃសតិហ្នឹងជាគ្រឿងទាញចិត្តមកតាមតាន់ណាដើម្បីដោះចេញពីវេទនាផងដើម្បីរងាប់នៅកាយសង្ខារដែលក្រោតក្រៀតនឹងផងយល់ហើយណាហ្នឹងហើយហ្នឹងហើយព្រោះតែយើងព្រោះតែអញ្ចឹងហើយបើយើងប្រាទៅវាមិនសមប្រកបវានៅតែតាំងនៅតែណែនៅតែម្ធងហ្នឹងព្រោះខ្យល់ហ្នឹងវាអត់ទៅប្រើអាចំណុចហ្នឹងទេបើអាត្មាបញ្យល់មិញរួចហើយស្ដាប់ឲ្យតាន់ខាងដើមមិញកែអង្គុយមិនបានដឹងដែរអាត្មាបញ្យល់ហើយបើសិនជាវាពិបាកវាតឹងវាណែនវាក្រោតក្រេតខ្លាំងពេកចាំប្រើប្រជុំ3នៃសតិហ្នឹងមិនចេះតែប្រើទេជាទូទៅបើសិនជាយើងធ្វើមកចុកចាប់ឬក៏តឹងណែននេះល្មមកុំប្រើវិធីហ្នឹងអត់ទៅប្រើទេណាព្រោះយើងអង្គុយនេះវាខុសគ្នាអង្គុយខ្យល់តែមួយប៉ុន្តែកើតវាខុសគ្នាអញ្ចឹងគ្រូអង្គុយបយលនេះមិនអាចបយលមកអាចចង់និយាយថាវាត្រូវទាំងអស់អញ្ចឹងបយលតាមវគ្គស្នាអញ្ចឹងតែពេលខ្លះបយលតែនេះអ្នកនោះស្ដាប់ច្រឡំទៀតអញ្ចឹងបាទអាត្មាបយលនឹងប្រាប់ច្បាស់ហើយអញ្ចឹងបើយើងមិនចំណុចនឹងទេកុំធ្វើណាប់តាន់ទេអាហ្នឹងអញ្ចឹងកុំវាឲ្យទៅលឺគ្រូថាអីយកទាំងអស់ចប់ទៀតអាហ្នឹងរឿងទៀតអត់ទេវាមានរបៀបអានឹងចឹងណាណាប់តាន់ណាហ្នឹងហើយអានឹងចំណុចហ្នឹងអញ្ចឹងបើយើងគ្រាន់តែតឹងណែនធម្មតាអីទេឬក៏ទឹមស្ពឹកជើងអីទេជាយាមមកសម្លឹងខ្យល់ល្ហើយចង់ច្រមុះនេះវិញហើយខ្យល់ចង់ច្រមុះនេះវាអត់ប្រកាសថាវានៅតែល្ហើយចង់ច្រមុះអីទេពេលខ្លះវាមិននឹងល្ហើយផងវាគ្រាន់តែរសិបរសិបដូចយើងនេះបាសិកានេះមិញហ្នឹងក៏វាជាលក្ខណៈខ្យល់ដែលវាកំពុងតែសម្ចរឡើងចុះនៅនឹងដែរបានតែទូទៅខ្យល់នេះបើសម្រាប់អតិកម្មិកបុគ្គលវិធីនៃការធ្វើមានច្រើនដូចថារាប់ខ្យល់ឬក៏តាមមើលនៅក្បោងច្រមុះលហើយនេះគ្រាន់តែជាវិធីរបស់យោគីបុគ្គលដែលនៅទុនជ្រាយទេណា
ប៉ិនទៅដល់ចំណែកបុគ្គលដែលចាស់ខ្លាជាបតិជាអ្នកបុគ្គលហើយអត់តោងយកទាំងអស់នឹងបាននេះព្រោះនៅពេលហ្នឹងគឺខ្យល់សុខុមខ្យល់ល្អិតអត់មានប្រកាសក្នុងករជ្ជកាយទៀតទេអត់មាននៅច្រមុះឬក៏អត់អាចនៅការរាប់ទៀតបាននេះនៅពេលហ្នឹងគឺខ្យល់នេះគឺនេះនៅចុងដង្ហើមនេះដល់ចម្រើនយកតែមែនតែនអស់ទៅហ្នឹងគឺខ្យល់ហ្នឹងគឺនៅទឹកទឹកតិចតិចនៅតែហ្នឹងអត់មានឡើងអត់មានចុះគឺនៅទឹកទឹកតិចតិចទៅចុងដង្ហើមឯងអ្នកដែលធ្លាប់ទៅដល់កន្លែងហ្នឹងម្ដងមកកាលប្រកាសជាឃើញហើយវាជាដំណើរពិតអញ្ចឹងអាហ្នឹងអ្នកដែលធ្លាប់ច្រឡោច្រឡោឲ្យមកវិញណាប៉ិនដល់តែពេលស្ងប់យកតែមែនតែនឲ្យគ្រប់អិរិយាបថទាំង4ដេកដើរចូលអង្គុយគឺខ្យល់នៅតែហ្នឹងអត់ទៅលើអត់ទៅក្រោមទាំងអស់អត់មានទេគឺនៅតែស្មានៅចុងដង្ហើមនោះតែម្យ៉ាងឯងតែបន្តនេះទេប្រយ័ត្នស្ងល់ខ្លួនឯងទេមិនវាមិនទៅណាសោះវានៅតែហ្នឹងខុសហើយទេអត់មានខុសទេអត់ខុសទេគឺដំណើរពិតប្រកបនៃវិធ័យចិត្តហ្នឹងវានៅហ្នឹងផ្ទះរបស់ចិត្តហ្នឹងវានៅហ្នឹងតែបន្តនេះវានៅបេះដូងហ្នឹងដែលជាគ្រឿងរសាចិត្តអញ្ចឹងអត់មានអីត្រូវស្ងល់ទៅយើងមិនដឹងវាស្ងល់វាធម្មតាអញ្ចឹងឯងយើងវាមិនដឹងប៉ុន្តែទីបំផុតគឺវានៅហ្នឹងរហូតដល់ពេលហ្នឹងវាអត់មានខ្យល់វែងខ្លីអីទៅទៀតទេហើយតែអាត្មាមិញអាត្មាអត់ឲ្យតោងយកខ្យល់វែងខ្យល់ខ្លីអីទាំងអស់ទេដោយសារថាពេលវាខ្លីហើយមួយទៀតបើយើងនៅចំណាយពេលតោងយកខ្លីវាធ្វើឲ្យខាតពេលវេលាក្នុងការកំណត់ផងអារម្មណ៍យើងវាទន់ជ្រាយផងវាទៅអត់រួចទេអញ្ចឹងនេះបញ្យលផ្លូវកាត់យកហ្មងច្បាច់យកតែកន្លែងដែលទៅធ្វើយកតែហ្មងមិនបាច់ទៅរបៀបរបបច្រើនទេគឺចូលទៅដល់កន្លែងយកហ្មងព្រោះដំណើរវាទៅជាមួយគ្នានេះគាត់តែមួយដើរធ្វើលេងលេងទៅមួយដើរតាមថ្នាក់ទៅដូចគេរៀនអញ្ចឹងណាអញ្ចឹងបានរៀនគេរៀនតាមថ្នាក់ហ្នឹងផ្សេងអាខ្លះគេអត់ទេគេផ្លោះថ្នាក់យកហ្មងគេមានអញ្ចឹងដែរអញ្ចឹងអាការរៀនហ្នឹងក៏របៀបហ្នឹងក៏ចឹងដែរអញ្ចឹងវាទៅតាមវិធីហ្នឹងព្រោះយើងបើនៅតែរកខ្យល់វែងខ្លីហ្នឹងវានៅតែតោងយកអារម្មណ៍មើលរវែងផងខ្លីផងអារម្មណ៍ហ្នឹងវាពិបាកប្រមូលហ៎តែយើងនៅទុនជ្រាយប៉ុន្តែដល់តែពេលយើងតោងយកតលក្ខណៈខ្យល់ចេញចូលតាមម្យ៉ាងយើងហាក់ដូចជាស្រឡះក្នុងខ្លួនច្រើនជាងមែនទេហើយអត់សូវពិបាកក្នុងអារម្មណ៍ច្រើនទេស្រឡះក្នុងចិត្តហើយយើងងាយព្រោះវាមានអារម្មណ៍តែមួយជាមួយនឹងចេញចូលឯងវាអត់ទៅតោងចាំមើលអាវែងចាំមើលអាខ្លីឯងតែបន្តនេះហើយតែអាត្មាច្រើននិយាយចឹងព្រោះអ្នកថ្មីថ្មីក៏ចឹងដែរណាបើសិនជាយើងអង្គុយទៅហើយឃើញតែខ្យល់វាអត់មានវែងខ្លីទេវាដូចយើងតឹងណែនឬក៏ខ្យល់វានៅទៅចុងដង្ហើមឯងយើងកុំបាច់ខំប្រឹងដកវែងអីគឺតោងយកតែចំណុចហ្នឹងទៅតែហ្មងកុំទៅរកវែងរកខ្លីទៀតដល់តនេះអារឿងវិធីនៃការចម្រើនគេឲ្យតោងដង្ហើមវែងចេញវែងចូលនេះវាគ្រាន់តែជាមេរៀនទេជាប្លង់ដែលថាចាប់ដើមដំបូងធ្វើមុនគេហ្នឹងគឺខ្យល់វែងហ្នឹងប៉ុន្តែដល់តែយើងធ្វើហើយខ្យល់ហ្នឹងវាអត់នៅតែវែងទេអាត្រង់ហ្នឹងបានអ្នកខ្លះគាត់អត់យល់ទេឲ្យតែចូលសាលាបាច់ភ្លាមដឹងតែចាប់ដើមវែងមុនហើយបើមិនចេញវែងចូលវែងមុននេះគាត់ថាអត់ត្រូវទេអញ្ចឹងគិតទៅពីរហូតតែវែងចេញវែងចូលមកតាមលំដាប់អត់មានទេរហូតដល់ដែលចាស់ខ្លាហើយដល់ពេលចម្រើនដល់សុខមែនទែនគេអត់មានរស់ស្អីទាំងអស់វែងខ្លីអីក៏អត់មានដែរគឺតោងយកតែខ្យល់ល្អិតតែម្យ៉ាងមកអត់មានរោវែងរោខ្លីទាំងអស់អត់មានទេអត់មានទាំងអស់អាហ្នឹងជាចំណុចដែលយើងគប្បីយល់ចឹងសម្រាប់យើងនេះគេថារៀនតាមរបៀបដែលយើងត្រូវយល់ពីដំណើរថាដំបូងនឹងខ្យល់ទៅវែងចេញវែងចូលហើយមួយទៀត
រឿងអរិយាប័ត្រសម្រាប់យើងអាចផ្លាស់ប្ដូរបានខ្លះប៉ុន្តែអាត្មាមិនចង់ឲ្យផ្លាស់ប្ដូរទេព្រោះពេលវេលាប៉ុណ្ណឹងអង្គុយផ្ដាច់ត្មងទៅមិនបាច់ទៅរុះរើទេបើជាធម្មតាយើងអាចក្រោកឈរបានតែតោះនេះពេលដែលអង្គុយវាដូចជាពិបាកឬក៏វាតឹងណែនទ្រាំបានទេសុំចុះចាញ់សុំធីសិនណាស្នែនហ្នឹងអញ្ចឹងសដោកជើងរៀងស្រួលហើយក្រោកឈរឈរតាមដានដង្ហើមទៀតក៏យើងអាចធ្វើចឹងបានដែរអានោះជាវិធីណាក្រោកឈរទៅតាមដានដង្ហើមដូចយើងអង្គុយធម្មតាអញ្ចឹងហើយទៅមើលថារៀងនឹងហើយចាប់ដើមលើកភ្នែនវិញមកក៏បានដែរអត់ខុសខ້ອຍទេតាមតាន់ណាបាទអាត្មាមិនចង់បធូរអញ្ចឹងពេលបានអញ្ចឹងក្រោកឈរឈរឈរដៃយើងហ្នឹងនេះកាន់ចេះមកដៃស្ដាំដៃឆ្វេងចេះមកនៅសូនីឡើងឈរបរិហាញម៉ូតមួយណាស់ដាក់ដៃគេមើលផងមកបែរទៅនោះបែរនេះអើណាងណាងហើយអាមើលតាមសូនីណាឈរអញ្ចឹងហើយថ្មិចភ្នែកតែបន្តនេះដូចយើងអង្គុយអញ្ចឹងអារម្មណ៍ដូចអង្គុយនឹងឈរនឹងដាក់ដូចគ្នាអញ្ចឹងតាមខ្យល់ដូចគ្នាអញ្ចឹងអរិយាប័ត្រអង្គុយក្តីឈរក្តីគឺដូចគ្នាអញ្ចឹងមិនមែនថាការអង្គុយដាក់អារម្មណ៍ផ្សេងដល់ពេលឈរដាក់អារម្មណ៍ផ្សេងទៀតទេអត់ទេគឺដូចគ្នាអញ្ចឹងគ្រាន់តែផ្លាស់អរិយាប័ត្រតែបន្តនេះនឹងប៉ុណ្ណឹងហើយរឿងបញ្ហារឿងជាប់ខ្យល់នេះវាមកពីយើងសំខ្យល់ឡើងវាច្រើនពេកចឹងហើយយើងប្រឡែងវាមិនទាន់អស់មកតាមជួបមិនស្មាបាន2វគ្គអានេះយើងអាទិត្យទី2ណាណាតាមជួបអាទិត្យទី1នេះអាទិត្យទី2ហើយអញ្ចឹងត្រូវចំណាយពេលបន្តទៀតសម្រាប់យើងពោះចិត្តហ្នឹងវាស្វំជាមួយនឹងអាការជាប់ហ្នឹងវាច្រើនខែហើយដល់ទាញផ្លាស់វាមកភ្លាមវាអត់ព្រមឲ្យវាងឿកសិនណាវាអត់ទាន់បានទេដល់ព្យាយាមផ្សាំងវាមកវិញសិនព្យាយាមសាំងវាអញ្ចឹងបានកុំបខំហើយកុំដាក់ចុះការព្យាយាមអត់អីទេតាមពិតដំណើរនៃការបដិបត្តិហ្នឹងវាសិតទៅកើតធោះឲ្យប្រកាន់ថាយើងធ្វើខុសវិធីទេបានវាអញ្ចឹងប៉ុន្តែដំណើរហ្នឹងវាកើតរួចហើយប៉ុន្តែដោយសារតែយើងធ្វើខុសវិធីបានវាធ្វើឲ្យជាប់ធ្វើឲ្យក្រិនអញ្ចឹងចាប់តាន់ទេនិយាយទៅក៏មិនណត់ដែរអើចាំទៅបើហើយហ្នឹងមកចាអាត្មាជួយបើហើយនៅកំសំណហ្មងកុំឲ្យពិបាកព្រោះអាហ្នឹងពេលគ្រប់ហ្មង4ពេលម៉ោង7ព្រឹកម៉ោង10ថ្ងៃម៉ោង2រសៀលដល់ម៉ោង5អញ្ចឹងរៀនពេញហ្មងល្ងាចម៉ោង6កន្លះដល់ម៉ោង9យប់ចិត្តភ្លឺម៉ោង4ដល់ម៉ោង5អញ្ចឹងអានេះ full ហ្មងអត់ខ្វះទេពេញអញ្ចឹងចាំទៅបើហើយហ្នឹងអត់អីទេអាស្មាព្យាយាមជួយឲ្យតែដាក់ចិត្តដាក់កាយថាប្រកាសជាចង់ផត់ប្រកាសជាចង់ទៅរកកន្លែងស្ងប់ហើយបើมันរៀនក៏មិនដឹងធ្វើម៉េចដែរតែអាត្មានិយាយចឹងណាអាត្មាចំណាយពេលជួយយើងទេអញ្ចឹងយើងរៀនក៏រៀនទៅមិនរៀនក៏ហើយទៅអញ្ចឹងអាត្មាមិនសូវឲ្យញ៉ែញ៉ាយច្រើនទេ
Facebook អាត្មាក៏ចឹងដែរមិនសូវទេអ្នកឆាតអីក៏ឆាតទៅសួរអីក៏សួរទៅបើរៀនអីត្រូវបើរៀនអីធម្មតាអាហ្នឹងចឹងមានពេលទៅក៏សួរក៏ឆ្លើយចឹងទៅអត់ទៅទុកម្លាយសិនទៅសល់ពេលក៏សួរទៀតចឹងទៅអញ្ចឹងអាកិច្ចការនេះអត់អីទេដំណើរយើងវាទៅហើយប្រកាន់ថាយើងនៅមិនទាន់ទាញចិត្តរបស់យើងឲ្យបានត្រូវកន្លងវិញទេប៉ុន្តែដំណើរហ្នឹងវាកាលរួចហើយវាអត់បញ្ហាទេនៅសល់បន្តិចទៀតទេហើយវាត្រូវស្วามចិត្តព្រោះចិត្តយើងនេះណាតើតាជាប់អីហើយវាងាយបេះមកឯងសំអារម្មណ៍បែបណាហើយវាជាប់ណាចិត្តហ្នឹងវាផ្ដេកផ្ដួលតើហ្នឹងដូចថាអ្នកទម្លាប់គិតច្រើនខ្ញុំប្រាប់ថាមិនឲ្យគិតអីមិនក៏នៅទៅលួចគិតដែរណាវាធ្លាប់អញ្ចឹងចិត្តហ្នឹងដូចចាស់ខ្លះដែលគាត់ធ្លាប់រវល់មិនសូវតណែអញ្ចឹងឲ្យគាត់សម្រាក់គាត់អត់សម្រាក់ដែរគាត់នៅតែធ្វើនេះធ្វើនោះវាទម្លាប់អញ្ចឹងវាធ្លាប់អញ្ចឹងដល់យើងព្យាយាមកែទម្លាប់ហ្នឹងមកវិញដូចអ្នកធ្លាប់និយាយច្រើនអញ្ចឹងណាមួយថ្ងៃវាមិនបាននិយាយម្ដងដូចអាម៉េចទេអញដល់តែបាននិយាយវាដល់អញ្ចឹងអាទម្លាប់ចិត្តហ្នឹងវាអញ្ចឹងហើយបើទម្លាប់ចូលចិត្តសុបាយច្រើនវិញបើឲ្យនៅស្ងប់ស្ងាត់អត់ចេះនៅទេហើយបើអ្នកទម្លាប់នៅស្ងប់ស្ងាត់ទៅឲ្យណាច្បុកច្បល់អត់ចេះនៅដែរវាទម្លាប់ចិត្តហ្នឹងវាអញ្ចឹងណាបងណាវាធ្លាប់អាចិត្តហ្នឹងអញ្ចឹងបានរៀនស្วามជាមួយទម្លាប់ហ្នឹងមកវិញព្រោះយើងវាធ្លាប់ជាមួយអាខ្យល់នឹងវាច្រើនខែហើយអញ្ចឹងឥឡូវនេះព្យាយាមទាញត្រឡប់វាមកវិញអញ្ចឹងកុំឲ្យចង់ដូចចិត្តបានភ្លាមភ្លាមអត់ទេអញ្ចឹងត្រូវដាក់ចិត្តព្យាយាមបន្តទៀតអត់អីទេដំណើរនេះវានៅបន្តិចទៀតទេយើងផុតហើយអត់អីទេហើយមួយទៀតរឿងអ្នកឃើញពន្លឺវាយ៉ាងម៉េចអាត្មាថាថែមកន្លះម៉ោងឥឡូវវាអាចចូលមកម៉ោង5ហើយមើលមកម៉ោង4ដល់ម៉ោង5ហើយទេតែអ្នកតិចអ្នកតិចវាច្រើនព្រោះពួកយើងនេះវាសិនអ្នកមានរឿងច្រើនតែចែកគ្នារឿងពន្លឺនេះវាជាប៉ែកមួយរបស់អាណាបាដែរលក្ខណៈពិសេសចឹងបានក្នុងកម្មដ្ឋានទាំង40កម្មដ្ឋានដែលមាននិមិត្តកម្មដ្ឋាន22កសិន10អសប10កាយកតាសតិ1និងអាណាបានសតិ1កម្មដ្ឋាន22ហ្នឹងគឺសត្វតែមានពន្លឺហើយចុះអាណាបានសតិហ្នឹងមាននិមិត្តយ៉ាងម៉េចទៅបើគាត់តាមដង្ហើមចេញចូលអ្នកខ្លះអត់តាន់យល់អាត្រង់ហ្នឹងគឺថាអាណាបានហ្នឹងជាកម្មដ្ឋានមាននិមិត្តដែរមានតែម៉េចបើតាមដង្ហើមចេញចូលថាមានអ្នកដែលចម្រើនអាណាបានសតិវាតាមឧបនិស្ស័យដែរអ្នកខ្លះมันមាននិមិត្តអីច្រើននេះប៉ុន្តែមានខ្យល់ជានិមិត្តអ្នកខ្លះអង្គុយរហូតដល់ស្ងប់ទៅឃើញខ្យល់ឃើញដូចជាតោខ្យល់ឬឃើញដូចជាបុយផ្សែងដែលលហើយខ្យល់បក់លហើយល្វិចក្នុងខ្លួនហ្នឹងក៏មានដែរឃើញអ្នកខ្លះអត់ទេបន្ទាប់ពីចិត្តហ្នឹងអង្គុយទៅវាស្ងប់មកក្នុងគណៈដែលតាមដង្ហើមហ្នឹងទៅគួរមើលឧបនិស្ស័យចាស់មកផងគឺឃើញពន្លឺកសិនពលិកសិននឹងជួងកាលតែខ្លះឃើញម្ដងទាំង10ហ្មងមានអីខ្លះមានអ្នកធ្លាប់រៀនទេកសិន10មានទេមានអីខ្លះឥឡូវមិនអត់បល័យអត់ថាសម្រាយមកមានអីខ្លះអត់គ្រប់10មើលបកហមបកខៀវអីទៀតពណ៌ដីពណ៌អីទៀតពណ៌ទឹកពណ៌ភ្លើងពណ៌មានខ្យល់ខ្យ
ខៀវលឿងក្រហមសពណ៌ភ្លេកពណ៌អាកាសណា10ក្នុងចំណោម10អ្នកខ្លះពេលដែលចម្រើនអាណាបាមួយពេលខ្លះឃើញទាំង10នឹងតម្រៀបឲ្យឃើញមកដូចភ្លើងស្តុបអញ្ចឹងណាឬតម្រៀបតម្រៀបមកឃើញហ្មងមិនចាំងឲ្យឃើញទាំង10ពណ៌ទាំងខ្លះអត់ទេក្នុងចំណោម10ហ្នឹងជួនកាលឃើញតែមួយទេច្បាស់ជាងគេខ្លះខៀវជាងគេខ្លះសជាងគេខ្លះលឿងជាងគេខ្លះក្រហមជាងគេហើយការឃើញហ្នឹងវាទៅតាមប្រភេទនៃអារម្មណ៍ដែលស្ងប់នឹងផងតាមឧបនិស្ស័យផងខ្លះឃើញភ្លឺទាំងអស់សត្វតពណ៌ហ្មងក្រហមគឺក្រហមទាំងអស់សលឹងជុំវិញខ្លួនគឺសត្វតពណ៌ទាំងអស់ហ្មងហើយខ្លះអត់ទេឃើញដូចជាអំពូលយ៉ាងប្រចាំងមកឬក៏ដូចជាភ្លើងហ្វាអញ្ចឹងប្រចាំងដាក់មុខមកអញ្ចឹងក៏មានដែរខ្លះអាហ្នឹងវាជាប្រភេទខ្លះអត់ទេឃើញដូចអំពូលម៉ែតអញ្ចឹងឬក៏ដូចអំពូលចង្កៀងអាចង្កៀងម៉ាំងសុងអញ្ចឹងផ្លុងផ្លុងភ្លឺមកពលឺភ្លើងអញ្ចឹងណាវាតាមប្រភេទអញ្ចឹងហើយលក្ខណៈនេះវាតាមឧបនិស្ស័យដែរអញ្ចឹងឥឡូវសរុបមកថាការឃើញហ្នឹងវាយ៉ាងម៉េចវិញការឃើញនេះវាជាផ្នែកមួយរបស់ពលឺកសិនដែលកើតឡើងក្នុងការចម្រើនអាណាបាណសតិហ្នឹងក្នុងគណៈដែលយើងចម្រើនស្ងប់ក្នុងគណៈចិត្តយើងស្ងប់មួយគណៈហ្នឹងឧបនិស្ស័យរបស់យើងមានផងក៏ពលឺហ្នឹងវាឃើញមកអាហ្នឹងវាអត់ទាស់ខោអីទេគាត់ថាពេលហ្នឹងវាមិនជាអារម្មណ៍ដែលយើងត្រូវគិតទេឃើញក៏ឃើញចុះប៉ុន្តែធ្វើម៉េចចម្រើនខ្យល់ហ្នឹងឲ្យស្ងប់កាយចិត្តសិនប៉ុន្តែដំណើររបស់យើងបើសិនជាចម្រើនកាយចិត្តនឹងបានស្ងប់ហើយយើងអាចទៅរកសិននឹងបានហើយព្រោះដំណើររបស់យើងបើយើងចង់និយាយថាវាបញ្ជាក់ថានិស័យរបស់យើងត្រូវចម្រើនបន្តពីខ្យល់ហ្នឹងគឺកសិនហ្នឹងអត់តាន់ទេហ្នឹងហើយឥឡូវចង់ក្រោយនិយាយព្រឹងអ្នកធေါ်នោះបើមិនដឹងអង្គុយស្អីទេបើសួរធေါ်ណែម្យ៉ាងម៉េចថាម៉េចគេថាបានធေါ်ឃើញធေါ်នោះហើយយាយឃើញអីទៅពាក្យពីរក្នុងហ្នឹងប្រកបឃើញធေါ်បានធေါ်ធ្វើមើលបានមាសហើយបានពេជ្រហើយធေါ်អាមួយឃើញមួយបានមួយត្រូវមកឃើញប៉ុន្តែវាអត់បានមួយទៀតបានបានហ៎ចឹងយល់ន័យហ្នឹងច្បាស់ណាអាមួយគាត់តែឃើញប៉ុន្តែអត់បានទេណែមួយទៀតបានណែខ្លះបានផងឃើញផងអញ្ចឹងពាក្យតែឃើញធေါ်ក្នុងទីនេះវាមិនមែនសំដៅដូចអ្នកខ្លះថាឃើញអស់ចាអញ្ចឹងចុះអីឬក៏ឃើញបារមីអីចេះចុះវាអត់មានទេពាក្យតែឃើញធေါ်ក្នុងទីនេះគឺឃើញដំណើរនៃសភាវៈធေါ်ដំណើរពិតនៃសភាវៈធေါ်ដែលឃើញនៅក្នុងពេលអង្គុយសមាធិនេះគឺការឃើញនៅវិបស្សនាធေါ်ស្អីទៅវិបស្សនាធေါ်បញ្ញាដែលឃើញច្បាស់ក្នុងដំណើរជីវិតក្នុងដំណើរនៃខណ្ឌនេះចម្រើនទៅគឺឃើញថាអត្តភាពនេះអត់មានអីជាខ្លឹមសារអត្តភាពនឹងមានត្រឹមតែរូបធម៌នាមធម៌ឃើញនៅសភាវៈនៃដំណើរខ្យល់មានតែកើតនឹងរលត់អត់មានអីផ្សេងក្រៅពីនឹងឃើញតែសភាវៈធေါ်កើតនឹងរលត់ចម្រើនអត់មានឃើញអីទាំងអស់មានឃើញតែដំណើរកើតនឹងរលត់ដល់អញ្ចឹងឃើញដំណើរនៃជីវិតក្នុងអត្តភាពរបស់ខ្លួនមានតែការកើតនឹងរលត់ការឃើញបែបនេះឯងឈ្មោះថាឃើញធေါ်ចុះបានធေါ်បានស្អី
បាននៅការស្ងប់កាយស្ងប់ចិត្តបាននៅបញ្ញាបាននៅបញ្ញាបាននៅការស្ងប់កាយចិត្តមិនអ្នកខ្លះគ្រាន់តែមកឃើញមែនប៉ុន្តែចិត្តនឹងអត់ស្ងប់ទេណាมันខ្វះទេអ្នកចម្រើនសមាធិដែលអួតថាឃើញធម៌ប៉ុន្តែអត់ស្ងប់ក្នុងធម៌ទេអាហ្នឹងគ្រាន់តែឃើញវាអត់បានអត់តាន់ទេដូចអ្នកខ្លះអញ្ចឹងចម្រើនឃើញអាសពឃើញហើយអត្តមេតកੰងបលោវកੰងអីតាំងពីអាសពដែលហើមបោកឃើញទាំងអស់អាការៈ32ឃើញមែនប៉ុន្តែអត់បានទេពាក្យថាมันបានហ្នឹងដោយសារតែចិត្តហ្នឹងវាអត់ចុះស្ងប់អត់ទទួលយកនៅដំណើរធម៌ហ្នឹងដែលកើតទាំងអស់ទេគ្រាន់តែមកឃើញប៉ុន្តែវាអត់បានវាអត់ញ៉ាំងចិត្តនឹងឲ្យស្ងប់អត់ញ៉ាំងចិត្តនឹងឲ្យនឿយណាយអត់ញ៉ាំងចិត្តនឹងឲ្យវាស្ងប់នៅលោភៈទោសៈមោហៈទេអាហ្នឹងហើយដែលថាគ្រាន់តែមកឃើញបើវាអត់បានអត់តនេះគ្រាន់តែឃើញធေါ်ដំណើរធေါ်បើអត់បានធေါ်ទេអត់បានធေါ်ទេអត់ប្របាក់យល់ទេដល់តនេះអញ្ចឹងដល់តបានធေါ်ហ្នឹងគឺបានស្ងប់កាយស្ងប់ចិត្តអញ្ចឹងចម្រើនតាំងពីចិត្តលោភច្រើនដល់ចិត្តលោភតិចចម្រើនតាំងពីចិត្តខឹងច្រើនដល់ចិត្តខឹងតិចចម្រើនតាំងពីចិត្តឈ្នានេះគេរហូតដល់ចិត្តឈប់ឈ្នានេះគេអាហ្នឹងបានឈ្មោះថាអ្នកបានធေါ်ណែតាំងពីកាចមកស្លូតមិនមែនចម្រើនពីស្លូតទៅកាចអាហ្នឹងវាផ្លាស់ប្ដូរឲ្យធေါ်ហ្នឹងដល់ពេលដែលយើងបប្រតិបត្តិទៅណាវាផ្លាស់ប្ដូរខ្លួនយើងដល់ឯងចឹងហ្មងវារៀបខ្លួនយើងហ្មងដំណើរហ្នឹងពេលខ្លះសង្កថាយើងដូចមិនមែនមនុស្សពីមុនទៀតក៏មានដែរពេលខ្លះថាយើងពីមុនដូចមិនអញ្ចឹងឥឡូវដូចផ្លែជាងពីមុនធေါ်ហ្នឹងវាជួយឲ្យយើងអញ្ចឹងហើយអាការឃើញធေါ်បានធေါ်ហ្នឹងវាលក្ខណៈផ្សេងគ្នាអញ្ចឹងហើយបើយើងនិយាយឲ្យជ្រៅទៅទៀតទៅក្នុងដំណើរនៃសភាវៈនៃការបានធေါ်ឲ្យជ្រៅទៅទៀតទៅគេហៅថាបានរហូតទៅដល់ដំណើរនៃការលុបក្នុងមគ្គហ្នឹងផលអាហ្នឹងបានធေါ်ណាអងៃនេះយើងកំពុងតែមើលធေါ်ទេមិនទាន់បានធေါ်ទេយើងទាំងអស់គ្នាទេហ្នឹងហើយដែលអាត្មានិយាយមិញអញ្ចឹងបើយើងនិយាយផុតទៅដល់អាថ្នាក់លើទៅទៀតហ្នឹងគឺបានលុះក្នុងមគ្គហ្នឹងផលអាបានលើផុតហ្នឹងណាប៉ុន្តែយើងកំពុងតែបានកំពុងតែឃើញបច្ចុប្បន្ននេះវាអត់ទាន់បានដល់ហ្នឹងទេមិនទាន់បានលុះក្នុងមគ្គហ្នឹងផលហ្នឹងទេប៉ុន្តែបាននៅក្នុងដំណើរនៃការស្ងប់កាយស្ងប់ចិត្តហើយបាននៅបញ្ញាឃើញដំណើរនៃសច្ចធម៌ក្នុងជីវិតអាហ្នឹងបានជាបឋជនរបស់យើងជាកល្យាបឋជនឬក៏យើងហៅថាជាពួកសិក្ខាបុគ្គលថ្នាក់ក្រោមណែដល់តែបានថ្នាក់លើដែលព្រះលោកកំណត់ថាបានមែនតើនោះគឺបានមគ្គហ្នឹងផលអាហ្នឹងបានអញ្ចឹងតែយល់អាពាក្យបានហ្នឹងឲ្យមែនតើណាអើដូចយើងមើលសភៅមើលបត្រាយបៃដកអាការមើលការនេះគាត់តែឃើញដំណើរធေါ်អត្តសេចក្តីនៃធေါ်ដែលព្រះសម្ដែងនេះគាត់តែឃើញកពីឃើញពុទ្ធិកាចអល់បហាអញ្ចឹងប៉ុន្តែអត់ទាន់បានយកពុទ្ធិកាហ្នឹងមកបានបប្រតិបត្តិឲ្យជាក់ច្បាស់ខ្លួនឯងទេខ្ញុំបានស្លោហើយប៉ុន្តែខ្ញុំមិនមែនទាន់ហូបស្លោហ្នឹងទេខ្ញុំគាត់តែបានស្លោហើយទេដល់ទាន់ទេណាអូម៉ែខ្ញុំស្លោហើយបានស្លោប៉ុន្តែយើងអត់ទាន់បានហូបណាអញ្ចឹងខ្ញុំបានរៀនហើយធေါ်ហ្នឹងប៉ុន្តែយើងមិនទាន់បានធ្វើឲ្យឃើញធေါ်ហ្នឹងឯណានៅឯអាធေါ်ហ្នឹងណាប់ទាន់ឯអញ្ចឹងអាដំណើរហ្នឹងយើងត្រូវយល់ពីអញ្ចឹងបានអាត្មាមិនចង់និយាយរឿងគេទេតែនិយាយវាជាតែចេញរឿងគេខ្លះ
អួតថាបានធោះចេះចោះអីប្រទេសតាផ្ដាស់ហ្នឹងពេលខ្លះគាត់លើគេនិយាយចេះហោះចិត្តទៅប្រមាថថាទេរបស់គេខ្លះគេអួតថាគេបានឈានបានអីណាហើយនៅចេះចោះអីចឹងបើតាមពិតដំណើរពិតវាអត់ទេទោះបីអ្នកបានក៏ដោយក៏គេមិនដែលប្រកាសគុណពិសេសគេទេព្រោះធោះនេះមិនមែនជាធោះបាត់បាំងហើយក៏មិនមែនជាធោះចេះតែបើកបង្ហាញដែរហេតុអីបានប្រាប់ថាអញ្ចឹងថាធោះនេះអត់មានអីត្រូវបាត់បាំងត្រូវបង្ហាញប៉ុន្តែបើយើងបង្ហាញខុសរបៀបវាការតោះទី1វាខុសវិស័យពីមនុស្សធម្មតាដែលគេយល់ហើយយើងបង្ហាញគេមិនជឿគេកាត់ចិត្តប្រមាថវាការតោះតាប់តរណាការតោះគេអញ្ចឹងមានពេលដែលគួរពយល់គួរថាបានគេពយល់គេថាវាមានតែអ្នកដែលចង់អួតឬក៏មានតថៈឬក៏ចង់បង្ហាញពីគុណវិសេសរបស់ខ្លួនឯងដើម្បីឲ្យគេសរសើរថាអស្ចារ្យហ្នឹងជាតែព្យាយាមប្រអួតខ្លួនឯងហើយថាវាចេះវាចោះណាប៉ុន្តែតាមដំណើរពិតអត់ទេនឹងវាចឹងអញ្ចឹងដំណើរនៃការបដិបត្តិហ្នឹងគឺចឹងណាហើយពួកយើងនេះកំពុងតែចម្រើនហើយសពថ្ងៃនេះធម៌វាមាន2 1យើងនិយាយមិននិយាយរឿងបរិយ័តទេយើងនិយាយរឿងបដិបត្តិ1សមាធិ1វិបស្សនាអាត្មាសម្លឹងឃើញថាការបដិបត្តិរបស់យើងសពថ្ងៃវាមាន2អ្នកខ្លះបដិបត្តិច្រឡំច្រឡំបដិបត្តិវិបស្សនានិងសមាធិហ្នឹងវាមិនញែកដាច់ពីគ្នាក្នុងដំណើរបដិបត្តិទេបដិបត្តិដោយច្បុកច្បល់ខ្លះទៀតបដិបត្តិដោយញែកដាច់ដែរហើយប្រកាន់ដោយតដ្ឋិទៀតវាអត់ខ្លាំងទៅផ្លូវកដាលឲ្យវាស្មើហើយដល់ចាប់ផ្ដើមនិយាយមកច្រើនតែផ្អៀងមកខាងមកខាងហើយបដិសេធមកខាងមកខាងអត់តនេះទៅថាផ្អៀងទៅលើវិបស្សនាយានកៈនឹងខ្លាំងទៅអួតតែខាងនឹងខ្លាំងបដិសេធអ្វីគ្រប់យ៉ាងចោលទាំងអស់ប្រកាន់នៅក្នុងថាដំណើរនឹងវាល្អតែផ្លូវនឹងមិនត្រូវដូចអ្នកប្រកាន់ក្នុងដំណើរថាមានតែផ្លូវសតិប្បដ្ឋានមួយទេដែលជាផ្លូវល្អធម៌ប្រះមានសម្ដែងនៅសតិប្បដ្ឋានមួយឯណា 84,000 បឋមខណ្ឌមាននៅសតិប្បដ្ឋានមួយឯណាគាត់ថាក្នុងដំណើរផ្លូវមួយហ្នឹងក្នុងដំណើរដែលយើងអាចបដិបត្តិបានក្នុងចំណោមផ្លូវហ្នឹងគឺយកសតិប្បដ្ឋានមួយហ្នឹងក៏បានដែរបាទតោះខោអីគេក៏វាត្រង់ត្រូវទៅតាមដំណើររួចចាក់ទុកនៅនេះអាត្មានិយាយពីរឿងកណនីវិធីអញ្ចឹងដើម្បីយកលេខឲ្យគ្រប់10ទៅបានវាវិធីមានច្រើនតា8បូក2ក៏ចេញ10 7បូក3ក៏ចេញ10 4បូក6ក៏ចេញ10វាមិនមែនប្រកាន់ថា5បូក5ចេញ10ឯណាមិនអញ្ចឹងទូលេខ10ដូចគ្នាអញ្ចឹងចង់និយាយពីដំណើរធម៌ព្រះហ្នឹងក៏អញ្ចឹងដែរវិធីហ្នឹងវាមានច្រើនត្រង់ណាដែលយើងអត់ច្បាស់រៀនធម៌វាមិនស្មើផ្អៀងដោយតដ្ឋិហើយជ្រៅទៅក្នុងវិបស្សនាទៅបដិសេធវាយប្រហារអ្នកធ្វើមិនធ្វើតាមដំណើរវិបស្សនាសត្វតែឈួតសាក់ខ້ອຍទាំងអស់វាអត់ត្រូវទេដំណើរអញ្ចឹងបានព្រះអរហន្តចែកជាទេវចោឆលភញ្ញុសុខវិបស្សកោឃើញទេសំបីតែដំណើរនៃអ្នកសម្រេចអរហត្តផលក៏ចែកជាប្រភេទដែរអ្នកដែលសម្រេចព្រះអរហន្តជាសុខវិបស្សកោនឹងគឺចម្រើនតែវិបស្សនាសុទ្ធទេតែតនេះហើយអត់មានអីផ្សេងទេដល់តែឆលភញ្ញុលោកអ្នកដែលជាព្រះអរហន្តហើយបានសម្រេចជាព្រះអរហន្តហើយមាននៅអបញ្ញា6ទៀតណាអបញ្ញា6ទៀតអបដិសម្ភិតាបតោសម្រេចនៅអរហត្តផលហើយបែកធ្លាយនៅបដិសម្ភិតាទាំង4ទៀតវាផ្សេងគ្នាតាមនិស្ស័យហើយអ្នកដែលចម្រើនព្រះអរហន្តដែលលោកបានសម្រេចអបញ្ញាបដិសម្ភិតាជាទូទៅភាគច្រើនគឺមានវិបស្សនានិងសមាធិជាមួយគ្នា
តែឡាយសុខវិបស្សកោអត់មាននៅអភិញ្ញាទេអត់មានទេដោយសារយកតែវិបស្សនាតែមួយទេអញ្ចឹងដំណើរនៃព្រះអរហន្តនៃសម្ញនឹងស្មាននិយាយទៅលើតិចណាដើម្បីគួបគ្នាណែដើម្បីឲ្យយល់ពីដំណើរនៃការសម្ញធម៌អញ្ចឹងអាត្មាមិនចង់និយាយច្រើនទេវាផត់ពេកទៅចង្កល់ទៅវាប៉ះពីគេឯងទៅបើមិននិយាយខ្លះទៅវាខ្លះវាជាឡប់ខ្ជិលជាអពលក៏ដូចអញ្ចឹងនិយាយបន្តិចទៅអញ្ចឹងបានត្រង់ហ្នឹងបានព្រះអង្គលោកមិនឲ្យយើងប្រកាន់ធម៌ទេហើយក៏មិនប្រកាន់វាតរបស់អាចារ្យដែរតែអាត្មាច្រើននិយាយអញ្ចឹងរៀនយូរយូរវាភ្លេចវាទៅប្រកាន់អញជាធំធម៌អញល្អធម៌គេមិនល្អហើយជាទូទៅយើងថ្វាយអង្គមព្រះព្រះណាមិនល្អប្រពុតសាមណៈគោលដំគប់តវត្តហ្នឹងវាមានកសាងផ្សេងផ្សេងពីហ្នឹងធម៌ប្រពុតសំដែងមកផ្លូវតែមួយប៉ះណាត្រង់ណាដែលយើងគ្រប់ប្រតិបត្តិវាអត់ត្រូវខ្លួនយើងដល់យូរយូរវាទៅខូចតម្លៃនៃពុទ្ធធម៌ហើយតាំងប្រកាន់គ្នាអញ្ចឹងបានរៀនធម៌តាំងពីស្លូតទៅកាចម្នាក់ម្នាក់ណាវាអត់រៀនពីកាចមកស្លូតទេយូរទៅរៀនពីស្លូតនាំគ្នាទៅកាចអស់លេងហ្មងប៉ះបានស្អីបានម្នាក់ម្នាក់គិតប្រកាច់ប្រកិនប្រកាន់គ្នាច្នៃគ្នាវាទៅជាចឹងវាខុសធម៌អានោះហើយធម៌ពេលរៀនទៅស្លូតសភាពរៀបសារត្រឹមត្រូវតាំងពីតថិមានអ្នកតាំងពីប្រកាន់តាំងពីអីលះចោលទៅជាបុគ្គលស្លាស់ទៅទេរស់នៅដោយភាពមេត្តាដល់គ្នានឹងគ្នាអត់មានការបៀតបៀនការអីយើងយល់ភ្លេចខ្លួនថ្ងៃនេះហើយថាសត្វធម៌ធម៌ជាន់ពោះធម៌ល្អបើឆ្លោះគ្នារលែងដាក់គ្មានណែវាទៅជាចឹងទៅវិញយូរយូរទៅលោកសង្ឃយាយជេខ្លះប្តឹងគ្នាឡើងតុលាការទៅទៀតថាឯងនឹងសត្វធម៌កពូលហ្នឹងឡើងដល់តុលាការណែណាឡប់ឃើញហ៎ហើយអួតថាគ្រាន់បើទៀតម្នាក់ណាមិនធម្មតាទេហើយវាចឹងអានេះយើងចង់និយាយថាអាហ្នឹងឯងដោយសារយើងរៀនវាអត់ត្រូវរបៀបនៃការរៀនវាខុសទៅខ្លះចឹងសមាធិទៅអត់មានអ្នកណាដល់ខ្លួនឯងហ្មងប៉ាកែតម្នាក់ឯងយល់ហ្មងទៅណាក៏គ្រាន់ជាងគេទៅវាទៅជាចឹងចឹងអត់ទេហើយធម៌ព្រះរៀនដើម្បីលះបាបលះអកុសលធ្វើជីវិតរបស់យើងឲ្យល្អបើទោះបីបច្ចុប្បន្នយើងរស់នៅក្នុងគ្រួសារកូនចៅធ្វើការងារក៏ដោយក៏យើងមានរបៀបរស់ដោយត្រឹមត្រូវរបស់យើងមានសេចក្តីសុខក្នុងសភាពជាមនុស្សរបស់យើងដែរព្រះអង្គលោកបរៀនយើងចឹងឲ្យដល់យើងវាអត់ណាយូរយូរឃើញយូរយូរទៅវត្តទៅអារាមទៅកន្លែងផ្សេងផ្សេងឬតបាក់ឬតពូឬតក្រំឬតឆ្លោះគ្នាទៅហើយរាល់ថ្ងៃនេះវាទៅជាចឹងទៅវិញវាអត់មានបង្ហាញពីសន្តិកធម៌ទេវាបង្ហាញពីវិវាទបង្ហាញពីអធិកោវាមិនមែនជាសន្តិកធម៌ទេវាទៅជាអធិកោឃើញរាល់ថ្ងៃហ្នឹងវារៀនធម៌ខុសវាអត់ត្រូវអាហ្នឹងឯងបានថាប៉ុណ្ណេះចុះណាបានទេអាអ្នកឃើញធម៌បានធម៌គាត់មិនមែនមិនសូវចេះទេគាត់ចេះដែរព្រោះគាត់ធ្វើល្ងងខ្លះព្រោះគាត់ក៏ស្ដាប់ច្រើនអ្នកអាត្មាក៏ដឹងដែរអ្នកមករៀននេះមិនមែនតលងមូលសត្វដល់ទាំងអស់ទេនេះមានអ្នកតលងជ្រុងដែរខ្លះតលងមកកណាត់វាមានអាត្មាដូចចឹងអាត្មាមិនជាអ្នកចេះដឹងអីអស់ទេហើយក៏មិនមែនជាអ្នកអាយយល់ដឹងជ្រៅជ្រះទេបានយល់កលែងខ្លះចេះជួយគ្នាចឹងទៅកលែងណាចេះទៅក៏ជួយពយល់គ្នាទៅហើយមករៀនសូត្រចឹងដែរអាត្មានិយាយរឿយរឿយចឹងគឺមិនឲ្យប្រកាន់រឿងធម៌ប្រកាន់គ្នាទេរៀនរស់នៅដោយសេចក្តីល្អទាំងអស់គ្នាទៅវាជាសុបាយរស់នៅ
ដោយការប្រកាន់ការរករឿងគ្នាក៏អត់មានអីត្រូវសុបាយមកធៀតមកកញ្ចប់មកចប់ម្នាក់សោះឲ្យទៅបខំអីបខំយ៉ាងហ្នឹងបានអីមែនទេយាយអីខំហ៎ហ៎បានស្អីខ្លះទៅវាផ្លិចខ្លួនណាមនុស្សវាផ្លិចខ្លួនហើយមើលអស្ចារក្នុងលោកនេះមានណាអស្ចារជាងព្រះទៀតវាអស់ហើយអស់ទាំងព្រះហើយហើយព្រះអង្គក៏បរិណពានទៅប្រសាលតម្លៃនៃពធទុកឲ្យយើងយល់ដឹងហើយយើងទៅរកអីទៅទៀតចាប់ប៉ុណ្ណេះចោះយើងណាថ្ងៃស្អែកយើងតាមដដែលផ្សាយមេត្តាតិចទៅហើយចាំយើងបែកជួរសត្វទាំងឡាយទាំងពួងដែលដើរហើយនៅសេចក្តីຕ້ອງសូមឲ្យជាសੰងបានសេចក្តីຕ້ອງទៅនៅហើយសូមឲ្យជាសੰងបានហើយទៅតែដល់ហើយនៅសេចក្តីសੌងសូមឲ្យជាសੰងបានសេចក្តីសੌងទៅមកសូមជូនដាក់ផលចំពោះតែដល់មានតែបីតាពីសੰតាមជីតុជីតាក្នុងនៅក្តីណាលោកចាស់ចៃខាងសូមជួយអ្នកផងសੰតាមខាងសូមសក់សេសានដល់ឋានផតតសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាតែទូទៅលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្ចៈមុនីសម្ពុនត្រង់ប្រាថ្នានន្តិសន្តិបរំសុខំពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីសោកចឹងយើងគ្រប់1ម៉ោងទៀត3ម៉ោងថាកន្លះម៉ោងនេះវា1ម៉ោងទៀតហើយអ្នកដែលត្រូវទៅរៀនកំសណោ5ថ្ងៃណាចោះឈ្មោះឲ្យហើយទៅដើម្បីសំណុកទទួលស្ថិតិហើយទទួលអ្នកថ្មីបន្តហើយនេះចាក់គ្រូទៅនៅតកៅហ៎អឺតកៅហ៎តខ្មៅហ៎នោះហ៎តែខ្មៅមែនតែផនពីរនាក់ដែលអវត្តមានហ្នឹងស្រីប្រុសនោះមែនទេមែនទេក្រុមយើងអត់ទេក្រុមនៅខាងស្បតិផនណាក្រុម